សួស្តីលោកអ្នកនាងមនអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាប់ថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃអង្គារ14រោចខែចែកឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2565ពីព័ន្ធត្រាំរយហកសិបពីព័ន្ធត្រាំរយហកសិបមួយត្រូវនៅថ្ងៃទី23ខែមេសាគ្រិស្តសករាជ2015ចាលោកអ្នកនាងនៅមនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ
ចលនាយុវជនគណៈបកសង្គ្រោះជាតិដែលកំពុងធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិកជាមួយសម្ព័ន្ធខ្មែរអាមេរិកកាំងស្ដីពីស្ថានភាពនៅក្នុងប្រទេសកម្ពុជាតាមដោយនីតិសៀវភៅខ្មែររៀបរៀងដោយលោកចាន់សាវិតភាពបញ្ចប់នៃប្រវត្តិថ្ងៃ 15មកមាននីតិសង្គមវិជ្ជារៀបរៀងដោយលោកខេងខេមរៈបន្តមកមាននីតិវិបត្តិសង្គមខ្មែរនៅសតវត្សទី19ក្រោមការគៀបសង្កត់របស់សៀមនិងយួនរៀបរៀងដោយលោកនួនសុខវាននីតិព្រះពុទ្ធសាសនារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនីតិពីនេះពីនោះរៀបរៀងដោយលោកសានសឺវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគបន្តនៃកិច្ចសម្ដែងសម្ណើរបស់លោកហេងសុខសាន ប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិកំពុងធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិកជាមួយសហគមន៍ខ្មែរអាមេរិកកាលពីថ្ងៃទី22ខែមេសានៅក្រុងអានណាន់ដែលរដ្ឋវើជីញៀស្ដីពីស្ថានភាពនៅក្នុងប្រទេសកម្ពុជាពិសេសបញ្ហាបោះឆ្នោតគាត់ចូលចិត្តតែមានការចាប់អារម្មណ៍ទៅនឹងយុវជនដែលល្បីល្បាញទៅតាមប្រព័ន្ធ Facebook ដែលនិយាយប្របាច់ប្របោចនៅក្រៅប្រព័ន្ធនៃគណៈបកនឹងហើយសហគមន៍ខ្មែរយើងភាគច្រើនគាត់ចូលចិត្តតែទៅដោយថាឥឡូវយើងនិយាយដោយថាដូណេតលុយទៅឲ្យអ្នកអញ្ចឹងអញ្ចឹងវិញអញ្ចឹងក្នុងនាមបាទដូចអញ្ចឹងក្នុងនាមលោកជាប្រធាននៃចលនាយុវជនរបស់គណៈបកហ្នឹងមានសារ យ៉ាងណាដើម្បីផ្ញើជូនទៅដល់សហគមន៍ខ្មែរយើងជុំវិញពិភពលោកហ្នឹងថាឥឡូវហ្នឹងយុវជនការចូលរួមរបស់យុវជនមានសារៈសំខាន់ហើយអញ្ចឹងតើឲ្យសហគមន៍ខ្មែរយើងហ្នឹងនៅអាមេរិកក្តីនៅកាណាដាក្តីនៅបារាំងក្តីនៅអូស្ត្រាលីក្តីហ្នឹងចូលរួមជួយទៅដល់យុវជនហ្នឹងរបស់គណៈបកសង្គ្រោះជាតិហ្នឹងរបៀបម៉េចព្រោះឃើញថាគាត់ចូលចិត្តតែគ្រប់គ្រងទៅលើអ្នកដែលប្រកែកនិយាយប្របាច់ប្របោចតាមប្រព័ន្ធ Facebook ហ្នឹងណា អរគុណសំណួរទាំងពីរនេះគឺជារឿងមួយសំខាន់ដែលខ្ញុំចង់ជម្រាបផងដែរការចូលរួមរបស់យុវជនគឺសំខាន់ដូចខ្ញុំជម្រាបវិញអញ្ចឹងក្រោយពីឆ្នាំ 2012អង្គការសង្គមស៊ីវិលជាង20បានធ្វើការតស៊ូមតិជាមួយរាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងអប់រំជាសេនាធិការពេលនោះបានបង្កើត ឲ្យមានការដាក់គោលនយោបាយជាតិស្ដីពីការអភិវឌ្ឍយុវជនប៉ុន្តែគោលនយោបាយហ្នឹងមកដល់ពេលនេះអត់ទាន់ឆ្លើយតបអ្វីដែលខ្លួនបានសរសេរទេបើសិនជាគោលនយោបាយម្ល៉អយុវជនបានផលប្រយោជន៍ច្រើនក្នុងគោលនយោបាយហ្នឹងគេបានរកឃើញថាគេបានកំណត់យុំនៃយុវជនសិនអញ្ចឹងខ្ញុំសូមចែកចម្លែកនៃយុំនៃយុវជនហើយយើងស្គាល់យុំនៃយុវជនសិនបើយើងអាចនិយាយនេះទៅមកកើត ក្នុងគោលនយោបាយគេកំណត់យុំនៃយុវជនថាជាបុរសដែលហៅថាយុវជនគឺជាបុរសឬស្ត្រីដែលមានសញ្ជាតិជាខ្មែរបុរសស្ត្រីដែលមានសញ្ជាតិជាខ្មែរនៅលីវឬរៀបការហើយមានអាយុពី 15 ទៅ 30 ឆ្នាំណាបុរសឬស្ត្រីដែលមានសញ្ជាតិជាខ្មែរ នៅលីវឬរៀបការហើយមានអាយុពី 15 ទៅ 30 ឆ្នាំក្នុងនោះគេរកឃើញថាយុវជនមានរហូតដល់ 33% ក៏ប៉ុន្តែបើគិតពីត្រឹមអាយុ 30 ចុះមកដល់កូនណែកូនងាខ្មែរយើងមានរហូតដល់ 70% គឺចំនួនច្រើនដូច្នេះបើកាលណាយុវជនគាត់ចាប់ផ្ដើមភ្ញាក់រលឹកខ្វល់ខ្វាយរឿងការងារសង្គមកិច្ចការនយោបាយយកការងារស្រុកទេស យកមកគិតគូរមានន័យថាយុវជនងាកទៅខាងណាគឺខាងក្នុងឈ្នះហើយសង្គមយើងងាយនឹងផ្លាស់ប្ដូរបានដោយស្រួលដោយពឹងផ្អែកទៅលើយុវជន
ដូច្នេះបានគេគិតថាការចូលរួមរបស់យុវជននេះគឺរឿងសំខាន់ហើយគណៈបកសង្គ្រោះជាតិបានបើកច្រកបួនដើម្បីឲ្យគណៈឲ្យយុវជននឹងចូលរួមជាមួយគណៈបកទី1គឺតាមរយៈខុសតការឡៃរបស់ប្រធានគណៈបកដែលគាត់អាចមកធ្វើជាយុវជនស្ម័គ្រចិត្តឬក៏ជាជំនួយការទទួលបន្ទុកកិច្ចការផ្សេងៗទាំងការស្រាវជ្រាវការបច្ចេកវិទ្យាព័ត៌មានឬក៏តំណែងតំណង ទៅកិច្ចការមូលដ្ឋានអីឡានឡានហ្នឹងច្រកទី2គឺថាតការយ៉ាឡៃតំណាងរាស្ត្ររបស់គណៈបកអញ្ចឹងយើងមានតំណាងរាស្ត្រ 52 រៀនសូត្រពីតំណាងរាស្ត្រដើម្បីត្រៀមខ្លួនធ្វើជាតំណាងរាស្ត្រថ្ងៃអនាគត ក្រុងស្រុកខណ្ឌរបស់ឃុំក៏យើងមានដែរចុះច្រកតំបន់នេះហើយក្រៅពីហ្នឹងនៅថ្នាក់ជាតិមានគណៈកម្មការនយោបាយក៏យើងមានដែរចុះច្រកតំបន់នេះហើយក្រៅពីហ្នឹងនៅថ្នាក់ជាតិមានគណៈកម្មការនយោបាយក៏យើងមានដែរចុះច្រកតំបន់នេះហើយក្រៅពីហ្នឹងនៅថ្នាក់ជាតិមានគណៈកម្មការនយោបាយក៏យើងមានដែរចុះច្រកតំបន់នេះហើយក្រៅពីហ្នឹងនៅថ្នាក់ជាតិមានគណៈកម្មការនយោបាយក៏យើងមានដែរចុះច្រកតំបន់នេះហើយក្រៅពីហ្នឹងនៅថ្នាក់ជាត
ើងត្រៀមនេះគឺឲ្យបន្តវិញគ្នាពីព្រោះយើងគិតពីនិរន្តរភាពនៃគណបកមិនមែនអស់ទៅមកសម័យកឹមសកាសំស៊ីទេឲ្យមាននិរន្តរភាពកាលពីហ្នឹងយើងលើកទឹកចិត្តឲ្យយុវជនហ្នឹងគឺថាការចូលរួមសំខាន់ដោយសារតែគាត់អាចចូលរួមតាមរយៈជាភ្នាក់ងារជាបេក្ខជនអីឡើងដាក់ហ្នឹងអញ្ចឹងសរុបមកវិញបានថាការចូលរួមរបស់យុវជនគឺសំខាន់ដែលយើងពឹងផ្អែកទៅលើចំនួនយុវជនហ្នឹងច្រើនហើយបើមានយុវជនហ្នឹងគ្រប់គ្រងគណៈបកណាមួយគណៈបកនោះឈ្នះសំណួរទី2គឺជាអ្វីដែលខ្ញុំចង់ជម្រាបពលរដ្ឋខ្មែរយើងនៅក្រៅស្រុកដែរយើងទទួលស្គាល់ថាពលរដ្ឋខ្មែរយើងនៅក្រៅស្រុកដោយសារទឹកចិត្តស្រឡាញ់មាតុភូមិរបស់ខ្លួនខ្លួនធ្លាប់រស់នៅពីក្មេងធ្លាប់មានអនុស្សាវរីយ៍ខ្លួនស្រឡាញ់ទឹកដីហើយឃើញការឈឺចាប់របស់ពលរដ្ឋរបស់ខ្លួនក្នុងនាមជាជាតិខ្មែរគ្នានៅមូលដ្ឋាននៅប្រទេសហ៎ឯខ្លួនមករស់នៅស្រុកមួយដែលមានសេរីភាពមានការហូបចុកគ្រប់គ្រាន់អញ្ចឹងនឹងគិតចង់ជួយឲ្យតែមានអ្នកណាមួយអំពាវនាវអីត្រូវការអីសកម្មរឿងជាតិរឿងស្នេហាជាតិហ្នឹងគឺថា attach ហាប្រកបគឺតាក់ទាញទឹកចិត្តបេះដូងមកគាត់ពុះកញ្ជ្រោលហើយមួយរយៈចុងក្រោយនេះពលរដ្ឋខ្មែរយើងនៅខាងក្រៅស្រុកនេះបានคลายទៅជាជនរងគ្រោះដោយសារអំពើមនុស្សធម៌របស់ខ្លួនទង្វើមនុស្សធម៌ទង្វើសប្បុរសធម៌របស់គាត់ដោយតាមរយៈខុសជួយមនុស្សខុសដោយសារតែទឹកចិត្តពលរដ្ឋខ្មែរនៅក្រៅនោះគាត់ស្រឡាញ់ពេកចឹងធ្វើឲ្យជនមួយខលខូចមួយចំនួននៅខាងក្នុងស្រុកឆក់យកឱកាសនេះដើម្បីបោកប្រាស់ទឹកចិត្តប្រជាពលរដ្ឋនៅខាងក្រៅឧទាហរណ៍កិច្ចការមួយដែលត្រូវធ្វើរឿងសង្គមកិច្ចឬក៏រឿងសប្បុរសធម៌មួយដែលយើងត្រូវជួយគាត់អាចរកលុយពី3ប្រភពទៅធ្វើតែរឿងនឹងមួយដូច្នេះហើយធ្វើឲ្យពលរដ្ឋខ្មែរនៅខាងក្រៅនេះខ្លាចទៅជាជនរងគ្រោះដោយសារទឹកចិត្តមនុស្សធម៌របស់ខ្លួនតាមរយៈការជួយមនុស្សខកតាមរយៈនឹងហើយកន្លងមកយើងមានបទពិសោធន៍ខ្ញុំអត់បញ្ចេញឈ្មោះទេយើងដឹងណាអ្នកខ្លះសុខចិត្តជួយយុវជនដែលគ្រាន់តែ selfie មកប៉ុកពីប៉ុកហ្នឹងបាទគ្រាន់តែ selfie មកប៉ុកពីប៉ុកស្រែកជេររដ្ឋាភិបាលស្រែកជេរថ្នាក់ដឹកនាំសំខាន់ៗហ្នឹងឋានៈនឹងស្នេហាជាតិផ្ដល់លុយផ្ដល់កាក់រហូតដល់ច្រើនជាងឲ្យបាក់ទៅទៀតនេះផ្ដល់លុយឲ្យច្រើនជាងបាក់ទៅទៀតដូច្នេះធ្វើឲ្យមានការភ័ន្តច្រឡំច្រើនហើយឥឡូវនៅតែមានអ្នកដែលប្រឡំធ្វើអញ្ចឹងប៉ិនខ្ញុំមិនអាចនិយាយចំឈ្មោះបានទុកឲ្យស្រាវជ្រាវខ្លួនឯងរៀនសង្កេតខ្លួនឯងក៏ពីព្រោះការពិតខ្លះបើខ្ញុំនិយាយខុសកលៈទេសៈខ្ញុំបានត្រឹមតែការឈឺចាប់
ក៏ឡងមកមានអ្នកបោកប្រាស់អញ្ចឹងខ្ញុំបានប្រាប់តាំងពី3ឆ្នាំមុនប៉ុន្តែអត់ជឿទេអ្នកនៅខាងខ្ញុំសូមបន្ថែមឡើងនឹងតិចអញ្ចឹងតើអំពាវនាវទៅឲ្យបងប្អូនហ្នឹងដែលចង់ជួយយុវជនដែលចង់ធ្វើការផ្លាស់ប្ដូរសង្គមពិតប្រាកដហ្នឹងត្រូវជួយទៅកាន់បាទយុវជនផ្ទាល់របស់គណៈបកមិនអញ្ចឹងណាបាទបាទអញ្ចឹងសូមប្រាប់មកតើបងប្អូនដែលនៅស្រុកក្រៅបើចង់ជួយគឺនៅក្នុងគណៈបកសង្គ្រោះជាតិមានគណៈកម្មការយុវជនដែលទទួលបន្ទុកច្បាស់លាស់ដែលទទួលស្គាល់ដោយគណៈបកច្បាស់លាស់អញ្ចឹងកុំឲ្យបងប្អូនចេះតែទៅអ្នកនេះតិចអ្នកនោះតិចដែលធ្វើឲ្យកិច្ចការនោះដូចបាននិយាយអញ្ចឹងគឺធ្វើខូចបំណងល្អទេប៉ុន្តែធ្វើខូចខូចសន្តានចិត្តនឹងវិញដោយសារតែអញ្ចឹងហើយបានខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនជួននឹងជាតិនៅក្រៅសងបើខ្លួនចង់ជួយអ្វីមួយសូមរកអ្នកដែលពិតកតដូចថាឥឡូវនៅក្នុងទីមានជ័យឬក៏ក្នុងខេត្តតាកែវយើងមានតំណែងរាជយើងមានថ្នាក់ដឹកនាំគណៈបកជាក្រុមការងារយើងអាចតាមរយៈគាត់ក៏បានពាក្យដប់កុំឲ្យទៅតាមបុគ្គលដែលក្រៅប្រព័ន្ធអញ្ចឹង control អត់បានទេហើយរហូតដល់មានអ្នកខ្លះបានឆ្លៀតឱកាសពជាប្រដ្ឋនៅខាងក្រៅនេះគ្រប់គ្រងគណៈបកសង្គមជាតិច្រើនអញ្ចឹងខ្លួនបានដើរតួនាទីជាសកម្មជនភូតាខ្លួនឯងជាយុវជនរបស់គណៈបកសង្គមជាតិរហូតដល់បង្កើតមូលនិធិយុវជនគណៈបកសង្គមជាតិទៀតដាក់ហັບដាក់អីទៅគាត់ក៏បានដឹងចេះតែជួយនៅតាមពិតយុវជនគ្នាអត់ដឹងផងហើយយុវជនដែលធ្វើការងារពិតប្រាកដនៅក្នុងគណៈបកសង្គមជាតិគ្នាអត់មានពេលមកដើរសែលហ្វីហើយថតបបងពីបងនឹងឲ្យមកគណៈក្រៅអ្នកក្រៅឲ្យលុយទីគ្នាបិទទុងធ្វើសន្និសីទពេលមានបាតកម្មគ្នាសម្រួលច្រើនគ្នាដេកយាមទីលានគ្នាដេកអីទាំងអស់គ្នាហែគ្មានពេលសម្រាកអញ្ចឹងទៅគ្នាគ្មានពេលទៅសែលហ្វីអញ្ចឹងទេឯអ្នកដែលឆក់ឱកាសទៅសែលហ្វីមកប៉ុស២ប៉ុស្ហើយជេរតែនេះនោះអញ្ចឹងទៅអ្នកនេះអ្នកក្រៅនោះជួយផ្ដល់ថវិកាទៅគាត់នោះបានទិញរបស់របរសម្ភារៈទំនើបទំនើបថតបោកប្រាក់ថែមទៀតអាគ្នាពិតប្រាកដធ្វើការសង្គមអត់ស្អោះអញ្ចឹងបើបងប្អូនពលរដ្ឋចង់ជួយនៅក្រៅសូមទៅតាមរយៈគណៈបកដោយដាក់ថាទៅយុវជនដើម្បីឲ្យយុវជនដែលចង់ធ្វើការផ្លាស់ប្ដូរនេះមានគេរញ្ញវត្ថុមានមជ្ឈបាយធ្វើការគ្រប់គ្រាន់ជិះវៀងជួយលើមនុស្សខុសដែលគេឆក់ឱកាសក្នុងការបោកប្រាស់ក្នុងខ្លះនេះតើសម្រាប់ខ្ញុំតើចំណុចសំខាន់អ្វីខ្លះដែលដែលគណៈបកសង្គ្រោះជាតិចង់ឲ្យអ្នកបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនឹងបោះឆ្នោតមកគេថាចំណុចសំខាន់ពីភាពទៅនឹងគណៈបកប្រជាជនតើចំណុចសំខាន់យ៉ាងម៉េចខ្លះហើយថាដែលយើងចង់ឲ្យប្រជាជននឹងបោះឆ្នោតមកឲ្យគណៈបកសង្គ្រោះជាតិសំឡេងពីតាមផងបីការពីភាពនឹងបាទរឿងធំនៅស្រុកខ្មែរគឺ no choice វាអត់ជម្រើសដោយសារតែការផ្លាស់ប្ដូរវាអត់មានការដឹកនាំវាដដែលហើយធ្វើឲ្យប្រជាប្រដ្ឋនឹងគាត់ hopeless អស់សង្ឃឹមនៅក្នុងថាខ្លួនទទួលបានមកពីការដឹកនាំរបស់ថ្ងៃហ្នឹងដូច្នេះហើយគាត់មើលទៅវាអត់មានអ្នកណាមួយដែលអាចទៅជាដៃគូប្រកួតប្រជែងដើម្បីឲ្យមានការផ្លាស់ប្ដូរអញ្ចឹងគឺគណៈបក្សសង្គ្រោះជាតិជាជម្រើសទី1ដែលត្រូវពោះទៅយកបាក់ផ្សេងទៀតវាអត់មានសង្ឃឹមពីព្រោះយើងត្រូវការមនុស្សតែ63នាក់ទេបោះឆ្នោតអាណត្តិក្រោយនេះយើងមាន125អាសនៈណាអញ្ចឹង125អាសនៈយើងត្រូវការតែ63នាក់ទេដើម្បីផ្លាស់ប្ដូរប្រទេសបាន63នេះគឺតំណាងរាស្ត្រអញ្ចឹងតាមច្បាប់យើងបើកណៈគណៈបកណាទទួលបានសម្លេងភាគច្រើននៅក្នុងរដ្ឋសភាអញ្ចឹងត្រូវរើសតំណាងរាស្ត្រម្នាក់ចេញពីគណៈបកដែលបានសម្លេងច្រើនភាគច្រើននោះទៅដឹកនាំគណៈរដ្ឋមន្ត្រីបានទៅធ្វើជានាយករដ្ឋមន្ត្រីអញ្ចឹងបើយើងបាន63នាក់នោះបានថាយើងបានសម្លេងភាគច្រើនដាច់ខាតចឹងយើងអាចដឹកនាំផ្លាស់ប្ដូរបានដូច្នេះចំណុចសំខាន់ដែលពលរដ្ឋនឹងគឺទី1ដោយសារតែអត់មានគណៈបកណាមួយដែលល្អស័ក្តិសមជាគណៈបកសង្គមជាតិដើម្បីធ្វើការផ្លាស់ប្ដូរនឹងទី1ទី2ដោយសារគាត់ចង់ផ្លាស់ប្ដូរវាដល់ពេលដោយសារតែអា geopolitics នៅក្នុងតំបន់នៅក្នុងសកលលោកនេះវាវិវត្តមួយត្រូវការផ្លាស់ប្ដូរប្រទេសណាក៏ដោយហើយសូម្បីតែប្រទេសដែលមិនដែលនៅឃើញមានការផ្លាស់ប្ដូរនិយាយផ្សេងគឺភូមាយើងមើលនៅតៃវ៉ាន់នៅប្រទេសមួយចំនួនគេថាវាដល់ដំណាក់កាលសូម្បីកាណាដានៅជិតអាមេរិកគេថាប្រឆាំងអត់ដែរបានចាស់ជប៉ុនក៏គេអត់ដែរប្រឆាំងដែរចាស់លើឈ្នះទេអញ្ចឹងមានន័យថា
vì đó vì đó đôi thằng vì đó sai con vì đó khụp mùi đó vọt vọt đạn nó mà nè đó chấm nói bây giờ thử lạc đồ chấm vì thật đại là chấm chấm nói tìm bí cứ chưa bật chọn lạc đồ của nãy chấm quạt chọn lạc chưa bật chọn lạc đồ phong hai vị chạy đón nến gọi mình thật đại bạc mà nà mùi đại sạ xong khi là bạc sông tổ chức hay là bạc sông tổ chức nhưng thời ca ta học sợ bấy là lời miền hà pram ấy chấm thời ca ta ta phẩm bấy là ai dịch phẩm bấy nạ thiệt hay xưa vô một phật khai trung bình bình hay không bình ấy. Cứ nghe vô một phật chẳng bộ tập bó hay là bạc xây dịch vì dù à năng chấn á bà chẳng nhầm sông phần năng sông tốn á bà nhầm sông chơi tôi xoay từng đẹp bậc khôn đi nát bà bà giao thà mấy bản áo kia bạc nát áo kia nát bạc sông chết đôi chân này ô nâng bàn gì đá thà phí nhà sẽ được cách nâng nhiều bà nâng dạy thành nhiều bà bạc nát áo tới bán rốt thao bán để transparent để bỏ ra chiếc bất bộ khó thua ở thủ năng hạng sẽ được cách được sống lớn bất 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 อันนั้นมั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 นม
ยกการบิทินอยู่บ่ายประคุณเตซอนยาจากโพราธาบอกบอกชาวไร่ขยมบ้านแจ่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 ด้วยการปัสสุจิตโคสนาบิกวันไม่เหมือนกับเปิดสมัยนั้นจ่าจ่าดอกดอกดอลลาร์ขนมคายมันตรีชกาบานมันเรียนเรียลกรรมกรมรวยหาสมดุลายจังจังนั่นเสรีอย่างติดมาปวดเรียนมากระโหลนี่จังบ่าวโพราธาปัดปิ้งจัดอาบแล้วตะพอนอยู่บ่ายได้ยืนลุกเนี่ยเปิดสมัยนั้นจังบอกชาวไร่ความตัวยืนยืนกระดักนอมรถยืนมาอมราก็ตามเปิดสมัยนั้นจังเรียกกับบ้านไปยาวจังไงเศรษฐกิจยังสกุลกันยังไงนั่นแหละกอดจองบ้านพี่ผู้บอกง่ายกอดบ้านไปยาวยังลูกเธอเสือบ้านจะหาตามเพลงกันบุญเคยเนี้ยตะโลบ้านดักจับเจ้าไปยังละเปิดดักตุกอันลุยเจ้าลงเถอะอันนั้นบ้านไปยาวเศรษฐกิจกอดได้เคยเนี้ยฉันมากอดบอกสักกันไปจองบ้านจะเป็นสำนักสำนานี้เรามีโต้ส้มโรจำสนับขนมกัมพูชา